បាទទរទស្សនកិច្ចជនជាទីមេត្រីឥឡូវនេះយើងក៏លើកជាមើលស្ថានភាពនៅក្នុងប្រទេសអ៊ុយក្រែនជាប្រទេសដែលកំពុងកើតមានភ្លើងសង្គ្រាមជាមួយនឹងរុស្ស៊ីឯនោះវិញនៅក្នុងពេលដែលកិច្ចប្រជុំកម្ពុជាប្រាំពីរបានផ្ដោតសំខាន់អំពីការយកចិត្តទុកដាក់ចំពោះប្រទេសអ៊ុយក្រែនកិច្ចប្រជុំធ្វើឡើងនៅអាឡឺម៉ង់យើងឃើញថាការវាយប្រហាររបស់រុស្ស៊ីនៅក្នុងប្រទេសអ៊ុយក្រែនហាក់ដូចជាមានសភាពសន្ធាប់ខ្លាំងមែនទ
ផ្សារទំនើបនោះហើយរហូតមកដល់ពេលនេះគេបានរកឃើញថាអ្នកស្លាប់កើនឡើងដល់ជិត20អ្នកហើយស្របដែលពេលដែលអ្នករបួសកើនឡើងដល់ទៅជាង50អ្នកទៅហើយសូមលោកអ្នកទស្សនានៅព័ត៌មាននេះពិសដាI закликом визнати Росію державою спонсором тероризму. Відповідна резолюція погоджена комітетом. ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានចាត់ទុកប្រទេសរុស្ស៊ីថាជាអង្គការភេរវកម្មធំបំផុតរបស់ពិភពលោកបន្ទាប់ពីមានការបាញ់ផ្លោងដល់ខូខើមកលើផ្សារទំនើបទីក្រុង Kremenchug.យន្តហោះប្លង់រយៈចម្ងាយឆ្ងាយរបស់រុស្ស៊ីបានបាញ់មីស៊ីលដែលបានវាយប្រហារលើផ្សារទំនើបមានមនុស្សច្រើននៅក្នុងទីក្រុង Kremenchug នៅភាគកណ្តាលនៃប្រទេសអ៊ុយក្រែនកាលពីថ្ងៃច័ន្ទជាអ្វីដែលលោក Zelensky ចាត់ទុកថាជាការវាយប្រហារភេរវកម្មដ៏ឃោរឃៅបំផុតក្នុងប្រវត្តិសាស្ត្រអឺរ៉ុបលូសេលែនស្គីនិយាយថាជនស៊ីវិលជិត 1,000 នាក់ស្ថិតនៅក្នុងផ្សារទំនើបដោយមនុស្សជាច្រើនបានរត់ភៀសខ្លួនអភិបាលតំបន់លោកឌីមីត្រូលូនីនបាននិយាយថាមនុស្សយ៉ាងហោចណាស់13នាក់បានស្លាប់និងជាង40នាក់បានរងរបួសត្រឹមពេលនេះបុគ្គលិកសង្គ្រោះបន្ទាន់រាប់រយនាក់បានបន្តរុះរើកំណោបាក់បែកដើម្បីស្វែងរកអ្នកនៅរស់រានមានជីវិតនៅផ្សារទំនើបមួយកន្លែងនៅក្នុងទីក្រុង Kremenchug នេះលោក Volodymyr Hichkan ប្រធានមជ្ឈមណ្ឌលសង្គ្រោះចល័តនៃសេវាសង្គ្រោះបន្ទាន់របស់ប្រទេសអ៊ុយក្រែនបាននិយាយថារបាយការណ៍បឋមពីនគរបាលបាននិយាយថានៅមានមនុស្សជាប់នៅខាងក្នុងមជ្ឈមណ្ឌលលក់ទំនិញនេះនៅឡើយក្រុមទាហានបានធ្វើការរួមគ្នាដើម្បីទាញយកនៅដែកនិងបេតុងដែលបាក់នៅក្នុងមជ្ឈមណ្ឌលផ្សារទំនើបនេះយានដ្រូនបានហោះពីលើបំណែកបាក់បែកនៃអាគារដែលមានពពកផ្សែងខ្មៅនៅតែហុយចេញពីកន្លែងកើតហេតុជាច្រើនម៉ោងបន្ទាប់ពីអាគារភ័យត្រូវបានពន្លត់មន្ត្រីអ៊ុយក្រែនបាននិយាយថាជនស៊ីវិលជាច្រើនអ្នកត្រូវបានគេបារម្ភថាស្លាប់ឬក៏រងរបួសហើយក្រុមអ្នកសង្គ្រោះនៅតែបន្តស្វែងរកអ្នកនៅរស់រានមានជីវិតនៅឡើយបាទទរទស្សនិកជនចំនួនអ្នកស្លាប់និងរបួសដោយសារតែហេតុការវាយប្រហារទៅលើផ្សារទំនើបនៅក្នុងទីក្រុង Kremenchug នៅភាគកណ្តាលនៃប្រទេសអ៊ុយក្រែនត្រូវបានគេរំពឹងថាអាចនឹងកើនឡើងបន្ថែមទៀតដោយសារតែហេតុការនេះបានកើតមានឡើងនៅពេលដែលមនុស្សប្រមាណជា 1,000 នាក់ឯណោះកំពុងស្ថិតនៅក្នុងផ្សារទំនើបមួយនេះឥឡូវនេះយើងក៏លើកទៅមើលព័ត៌មានអំពីកិច្ចប្រជុំ G7 ដែលកំពុងធ្វើឡើងថ្ងៃនេះជាថ្ងៃចុងក្រោយនៅក្នុងទីក្រុង Bavaria បាទរដ្ឋ Bavaria នៅក្នុងភាគខាងត្បូងនៃប្រទេសអាល្លឺម៉ង់បន្ទាប់ពីកិច្ចប្រជុំនេះបានចាប់ផ្ដើមនៅថ្ងៃដំបូងតាំងពីថ្ងៃទី26មកនៅក្នុងកិច្ចប្រជុំ G7 នេះគេបានមើលឃើញវត្តមានរបស់លោក Volodymyr Zelensky ប្រធានាធិបតីរបស់ប្រទេសអ៊ុយក្រែនក៏បានឡើងថ្លែងក៏បានចូលរួមថ្លែងតាមរយៈប្រព័ន្ធវីដេអូនៅក្នុងកិច្ចប្រជុំបាជី7ឬក៏យើងហៅថាកិច្ចប្រជុំបណ្ដាប្រទេសដែលមានឧស្សាហកម្មរីកលូតលាស់ខ្លាំងទាំង7នេះផងដែរកាន់តែពិសដាយើងមានការចូលរួមបន្ថែមទៀតពីលោកជិនសរីមអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិមួយរូបទៀតរបស់ទូរទស្សន៍ព័ត៌មាន BTV លោកសរីមនៅក្នុងការថ្លែងរបស់លោក Zelensky បានអំពាវនាវដល់ប្រទេស G7 ធ្វើយ៉ាងណាជួយឲ្យសង្គ្រាមនៅអ៊ុយក្រែនចប់យ៉ាងយូរបំផុតត្រឹមដំណាច់ឆ្នាំនេះឬក៏ត្រឹមរដូវរងាហេតុអីបានជាលោក Zelensky មានការអំពាវនាវឲ្យសង្គ្រាមចប់ត្រឹមចំណុចនេះបាទបាទចំពោះមូលហេតុសំខាន់ដែលប្រធាននាយកប្រតិរបស់ប្រទេសអ៊ុយក្រែនបានលើកឡើងនៅក្នុងការដាក់កាលកំណត់ថាសង្គ្រាមរវាងប្រទេសរុស្ស៊ីនិងអ៊ុយក្រែន
ាចនឹងត្រូវបញ្ចប់នៅត្រឹមដំណាច់ឆ្នាំនេះឬត្រឹមរដូវរងាខាងមុខនឹងលោក Zelensky មិនបានបញ្ជាក់អំពីហេតុផលច្បាស់ទេពីព្រោះកាលពីថ្ងៃច័ន្ទម្សិលមិញនេះប្រធានាធិបតីរបស់ប្រទេសអ៊ុយក្រែនរូបនេះត្រូវបានអនុញ្ញាតឲ្យថ្លែងតាមវីដេអូចូលទៅក្នុងកិច្ចប្រជុំ G7 ដែលត្រូវបានរៀបចំឡើងនៅប្រទេសអាល្លឺម៉ង់ហើយមេដឹកនាំនៃក្រុមប្រទេស G7 ហ្នឹងគឺគ្រប់គ្រងខ្លាំងមែនទែនទៅលើប្រធានាធិបតីរបស់ប្រទេសអ៊ុយក្រែនក្នុងការថ្លែងសន្ទរកថាខ្លីប៉ុន្តែទោះបីជាលោកវ៉ូឡូឌីមៀរ ហ្សេលែនស្គីមិនបានបញ្ជាក់អំពីហេតុផលច្បាស់ថាសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនអាចនឹងបញ្ចប់នៅរដូវរងាខាងមុខក៏ដោយក៏ខាងលោកវ៉ូឡូឌីមៀរ ហ្សេលែនស្គីបានបញ្ជាក់ថាUkrainian troops would have much harder time fighting against Russian forces once the harsh winter condition take hold. មានន័យថានៅរដូវរងាខាងមុខនេះវាជាពេលពិបាកបំផុតវាពេលពិបាកបំផុតសម្រាប់កងកម្លាំងយោធារបស់ប្រទេសអ៊ុយក្រែនក្នុងការប្រយុទ្ធប្រឆាំងជាមួយនឹងខាងកងទ័ពរុស្ស៊ីពីព្រោះរដូវរងាចូលមកដល់ហើយកងកម្លាំងយោធារបស់ប្រទេសអ៊ុយក្រែនទំនងជាគ្មានជំនាញច្បាស់លាស់ក្នុងការប្រយុទ្ធគ្នាក្នុងរដូវរងាទេអញ្ចឹងហើយលោក Zelensky មិននិយាយថាចាញ់សង្គ្រាមរុស្ស៊ីឬក៏មិននិយាយថាកងទ័ពរបស់ខ្លួនគ្មានសមត្ថភាពប្រយុទ្ធជាមួយនឹងខាងរុស្ស៊ីទេព្រោះថាវាជាពេលពិបាកលោក Zelensky បានបញ្ជាក់ថា it's much harder time មានន័យថាជាពេលពិបាកបំផុតសម្រាប់កងទ័ពអ៊ុយក្រែនក្នុងការប្រយុទ្ធនេះអាចទំនងជាមានន័យថាដល់ពេលនោះកងទ័ពរបស់ប្រទេសអ៊ុយក្រែនហាក់ដូចជាទន់ដៃទន់ជើងដោយសារតែស៊ូទ្រាំនឹងការវាយសន្ធាប់ដោយកងទ័ពអាកាសរបស់ខាងប្រទេសរុស្ស៊ីឬក៏ការបាញ់កំភ្លើងធំបាញ់មីស៊ីលចម្ដាំពីកងកម្លាំងយោធារបស់ប្រទេសរុស្ស៊ីរួមផ្សំជាមួយនឹងអាកាសធាតុជាដែលកងកម្លាំងយោធារបស់ប្រទេសអ៊ុយក្រែនមិនអាចស៊ូទ្រាំបានស្របពេលជាមួយគ្នានឹងដែរស្របពេលជាមួយគ្នានេះខាងលោកវ៉ូឡូឌីមៀរ ហ្សេលែនស្គីក៏បានអំពាវនាវឲ្យខាងប្រទេស G7 ឬក៏ប្រទេសលោកខាងលិចនឹងដាក់ទណ្ឌកម្មសេដ្ឋកិច្ចឲ្យបានធ្ងន់ថែមទៀតទៅលើទីក្រុងមូស្គូដើម្បីឲ្យខាងរុស្ស៊ីនេះទុនដើម្បីឲ្យរុស្ស៊ីនេះទុនជំហរខាងផ្នែកសេដ្ឋកិច្ចក្នុងគោលដៅកាត់បន្ថយការវាយលុកចូលទៅក្នុងប្រទេសអ៊ុយក្រែនក្នុងពេលនោះលោកវ៉ូឡូឌីមៀរ ហ្សេលែនស្គីក៏បានទាមទារឲ្យមានការធានាសន្តិសុខដែរ security guarantee មានន័យថាឲ្យខាងលោកខាងលិចធានាសន្តិសុខឲ្យខាងប្រទេសអ៊ុយក្រែនអញ្ចឹងសរុបទាំងពីរទាំងបីចំណុចហ្នឹងមូលហេតុសំខាន់ដែលលោកវ៉ូឡូឌីមៀរ ហ្សេលែនស្គីថាសង្គ្រាមអាចនឹងបញ្ចប់នៅរដូវរងាខាងមុខឬយ៉ាងយូរដំណាច់ឆ្នាំ2022នេះគឺដោយសំអាងទៅលើថាកងទ័ពអ៊ុយក្រែនអាចមានការពិបាកក្នុងការប្រយុទ្ធជាមួយនឹងកងទ័ពរុស្ស៊ីហើយពេលនោះអាចរុស្ស៊ីក្រែនចាញ់ឬក៏មិនដឹងយ៉ាងណាណាទេហើយទណ្ឌកម្មសេដ្ឋកិច្ចដល់ពេលនោះទៅលើខាងប្រទេសរុស្ស៊ីអាចនឹងធ្ងន់ធ្ងរថែមទៀតធ្វើឲ្យខាងរុស្ស៊ីនឹងក៏ហាក់ដូចជាប្រឹងប្រែងទៅមុខនឹងការតយ៉ាប់ទៅទៀតក្នុងការវាយលុកចូលក្នុងប្រទេសអ៊ុយក្រែនហើយបើមានការធានាសន្តិសុខពីលោកខាងលិចឬខាងរុស្ស៊ីនឹងទៀតនោះប្រហែលជាសង្គ្រាមអាចនឹងចប់ដោយការចងបានរបស់ប្រធានាធិបតីអ៊ុយក្រែនទាំងបាទតើបណ្ដាមេដឹកនាំនៃប្រទេស G7 បានឆ្លើយតបវិញយ៉ាងម៉េចខ្លះចំពោះតម្រូវការរបស់ប្រទេសអ៊ុយក្រែននេះបាទបាទចំពោះការទាមទារស្នើសុំរបស់ប្រទេសអ៊ុយក្រែនផ្នែកការធានាសន្តិសុខនិងការស្នើសុំកំភ្លើងធំពីប្រទេសអ៊ុយក្រែនក៏ដូចជាស្នើសុំខាងប្រព័ន្ធការពារដែនអាកាសឬគេហៅប្រព័ន្ធការពារយន្តហោះចម្បាំង Anti Aircraft Defense System ពីសំណាក់លោកវ៉ូឡូឌីមៀរ ហ្សេលែនស្គីនឹងគឺខាងសហរដ្ឋអាមេរិកនេះឆ្លើយតបបានតែមួយចំណុចទេគឺខាងសហរដ្ឋអាមេរិកនឹងផ្ដល់កំភ្លើងធុនធ្ងន់ Heavy Weapon ទៅឲ្យខាងប្រទេសអ៊ុយក្រែនបន្តទៀតនៅពេលខាងមុខហើយចំពោះ Heavy Weapon នេះខាងសហរដ្ឋអាមេរិកក៏ទាមទារដែរឲ្យខាងអ៊ុយក្រែននឹងធានាជាមួយនឹងខ្លួនដោយមានកិច្ចសន្យាលាយលាក់អសរថាអ៊ុយក្រែននឹងមិនបាញ់ចូលទៅក្នុងទឹកដីរបស់ប្រទេសរុស្ស៊ីទេគឺមានន័យថាកាលណាទទួលបានកំភ្លើងធំពីខាងសហរដ្ឋអាមេរិកគឺខាងអ៊ុយក្រែននឹងបាញ់ក្នុងតែរង្វង់សង្គ្រាមក្នុងប្រទេសអ៊ុយក្រែនអត់មានបាញ់ហៀចូលទេដូចជាឲ្យយានដ្រូនដែលខាងសហរដ្ឋអាមេរិកទិញពីទួគីមកអញ្ចឹងគឺអ៊ុយក្រែនមិនអាចបញ្ជាយានដ្រូននឹងឲ្យហោះហើរទ
ៅបាញ់មីស៊ីលឬទម្លាក់គ្រាប់បែកនៅក្នុងទឹកដីរុស្ស៊ីដែលនាំឲ្យមានអរិភាពកាន់តែខ្លាំងដែរពីព្រោះលោកវ្លាឌីមៀសាលិនលោកវ្លាឌីមៀពូទីនប្រធានាធិបតីរបស់ប្រទេសរុស្ស៊ីបានព្រមានការពិសាផ្ដាមុនហ្នឹងថាឥឡូវនេះខាងប្រទេសរុស្ស៊ីកំពុងតែឃ្លាំមើលយ៉ាងយកចិត្តទុកដាក់ចំពោះគ្រឿងយុទ្ធភពរបស់លោកខាងលិចដែលបានផ្ដល់ទៅឲ្យអ៊ុយក្រែនហ្នឹងថាតើគ្រឿងយុទ្ធភពដែលខ្លួនបានផ្ដល់ទៅឲ្យអ៊ុយក្រែនហ្នឹងមានការប្រើប្រាស់ត្រឹមត្រូវអត់ប្រសិនបើគ្រឿងយុទ្ធភពហ្នឹងបាញ់ទៅដល់ដីរុស្ស៊ីរុស្ស៊ីនឹងសង្កេតមើលថាតើកំភ្លើងរបស់ណាណានឹងវាយទៅដល់ម្ចាស់ហ្នឹងតែម្ដងដូច្នេះនេះជាការព្រមានរបស់ខាងរុស្ស៊ីទេមិនដែរឥឡូវនេះខាងសហរដ្ឋអាមេរិកក៏ប្រុងប្រយ័ត្នដែរខ្ញុំបញ្ជាក់ជូនថាតាមពិតទៅសង្គ្រាមរវាងប្រទេសរុស្ស៊ីនិងអ៊ុយក្រែននឹងខាងរុស្ស៊ីប្រហើបអំពីចំណុចមួយដែលរុស្ស៊ីចង់បាននោះថាប្រសិនបើអ៊ុយក្រែននឹងចេញសេចក្តីប្រកាសជាសាធារណៈថាខ្លួនជាប្រទេសឯករាជ្យនឹងមិនចូលសោះឡើយជាសម្ព័ន្ធមិត្តរបស់អង្គការ NATO នោះខាងប្រទេសរុស្ស៊ីនឹងបញ្ចប់សង្គ្រាមហើយប៉ុន្តែប្រសិនបើអ៊ុយក្រែនមិនព្រមប្រកាសថាខ្លួនជាប្រទេសអព្យាក្រឹតនិងមិនចូលបក្សសម្ព័ន្ធ NATO ទេគឺរុស្ស៊ីត្រូវតែមានប្រតិបត្តិការសឹកដើម្បីការពារប្រជាពលរដ្ឋនិយាយភាសាពីរុស្ស៊ីភាគច្រើននៅភាគខាងកើតពោលគឺសង្គ្រាមនៅពេលបច្ចុប្បន្នมันអាចចប់បានទេលុះត្រាតែគោលដៅរបស់ប្រទេសរុស្ស៊ីបានសម្រេចបាទបាទយើងនៅបន្តតាមដានបន្តទៀតអំពីលទ្ធផលនៃជំនួប G7 ហើយមួយវិញទៀតគឺបន្ទាប់ពីជំនួប G7 ចប់នៅថ្ងៃនេះប្រទេស G7 នេះនឹងទៅចូលរួមបន្តទៀតក្នុងនាមជាសមាជិក NATO វិញដោយសារតែសម្ព័ន្ធយោធា NATO នឹងមានប្រជុំបន្តទៀតពីថ្ងៃស្អែកទៅពីថ្ងៃទី29ដល់ថ្ងៃទី30នៅក្នុងទីក្រុង Madrid ទាំង G7 និង NATO តើលទ្ធផលជារួមគេនឹងមានសម្ពាធអ្វីថ្មីខ្លះទៅលើប្រទេសរុស្ស៊ីហើយគេនឹងអាចជួយអ្វីខ្លះទៀតដល់ស្ថានភាពជារួមនៅអ៊ុយក្រែននៅពេលនេះយើងនៅបន្តតាមដានអរគុណជម្រាបលាលោកស្រី